សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមានវីដេអូមួយចង់ធ្វើការចែករំលែកដើម្បីទទួលបាននូវវីដេអូថ្មីៗខ្ញុំបាទសំណូមពរដល់បងប្អូនមិត្តភក្តិសូមធ្វើការជួយចុច like និងធ្វើការចុច subscriber YouTube channel និងធ្វើការចុច notification របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណដូច្នេះសូមធ្វើការទស្សនាវីដេអូទាំងអស់គ្នា